นั่งคลูนอ้ายจะบังมันน่าชงจับจีว่าหุ่นสาวรอจักมันมีมตรงนั้นស្មាដៃអារបស្រីនីអូនសឹងពោះកប់មេតអូនជាតួអាយអូនសឹងផ្លាននៅក្នុងឋានមាកវេអារបស់នីគ្មានវេតែមងចែតែជាងតែអូននីទេអូនលឺតែអូនចូលជាតែមកដួងចានមិនសឹងមានមាត់ជាព្រះទឹកគឺពិតជាសំណាងខ្លាំងបង្កត់រចាំងកំពលលើមកកាយនេះពេលរៀបត្រីពេលនោះពន់លឺតែមួយគត់គឺពីនឹងចានមកផានដៃស្នេហាជួបទឹកនឹកដល់អតីតកាល